អីស្រីតាអូនទៅណាតែសួរធម្មតាបងគួក្នុងទំនុងណាហើយមិននឹងជីវាប្រកាន់បងដែរមិននឹងជីវាប្រកាន់បងដែរហើយចេញតែអត់ជើញហើយចេញកុំឲ្យខ្ញុំដេញត្រៃលោកខ្មាស់គេមិនថយប្របងស្រឡាញ់ពីអូនដេញក៏មិនចេញដែរត្រូវនេះឯងក៏ខូចម្លេះទេអូនឃើញខូចមកធំណាស់ដែរជួយកូនតាឲ្យបានស្រួលផងជួយកូនតាឲ្យបានស្រួលផងរកខែរកប៉ារកបូចខើធ្វើមិនដូចមានតែបងបងខិលរកប៉ារកបូចខិលឲ្យថែមខូចតែលើនួនឡោថ្ងៃនេះសូមដាក់តាមអូនផងអូនឲ្យសូមអនុញ្ញាតរៀងម្ដងបងស្រឡាញ់ពីអូនដេញក៏មិនចេញដែរ